តើអ្នកកំពុងប្រាថ្នាចង់បានគេហដ្ឋានដែលហ៊ុមព័ទ្ធដោយភាពស្រស់បំព្រងនៃធម្មជាតិមែនឬទេចម្លើយគឺមាននៅបុរីមានជ័យ Residence ដែលជាកន្លែងសម្រាកកាយដ៏មានន័យនិងដ៏ល្អបំផុតសម្រាប់លោកអ្នកនិងក្រុមគ្រួសារគ្រាន់តែឈានជើងចូលមកដល់លោកអ្នកនឹងមានអារម្មណ៍ស្រស់ស្រាយដោយកំពុងរស់នៅឧទ្យានពណ៌បៃតងដ៏ធំអស្ចារ្យអមទៅដោយសួនច្បារដ៏ធំល្វឹងល្វើយរហូតទៅដល់3កន្លែងដែលបានរៀបចំឡើងយ៉ាងសម្រិតសម្រាំងបំផុតដើម្បីបង្កើតបានខ្យល់អាកាសបរិសុទ្ធនិងភាពស្រស់បំព្រងរៀងរាល់ព្រឹកព្រលឹមនៅទីនេះមិនត្រឹមតែជាផ្ទះសម្រាប់រស់នៅតែប៉ុណ្ណោះទេប៉ុន្តែគឺជាទីស្ថាននៃសុភមង្គលដែលរំលេចដោយធម្មជាតិពណ៌បៃតងរាល់ការវិលត្រឡប់មកផ្ទះវិញលោកអ្នកនឹងបានរំសាយអស់នូវភាពនឿយហត់ជាមួយនឹងទេសភាពដើមឈើនិងផ្កាចម្រុះពណ៌ដែលផ្ដល់នូវថាមពលផ្លូវកាយផ្លូវចិត្តនិងភាពកក់ក្ដៅយ៉ាងពិតប្រាកដបុរីមានជ័យ Residence ជាការរួមបញ្ចូលគ្នារវាងធម្មជាតិនិងភាពទំនើបដ៏សម្បូរបែបដោយស្ថិតនៅជាប់ជាមួយផ្សារទំនើប Aeon 3បុរីមានជ័យ Residence រស់នៅដោយមោទនភាពនិងភាពរីកចម្រើន។